5ចំណុចសំខាន់ៗដែលអ្នកគួរស្វែងយល់អំពីភ្នំភ្លើងហេតុអ្វីបានជាមានរន្ទះបាញ់និងផ្លិតបន្ទោនៅលើមាត់ភ្នំភ្លើងចំណុចទី1រន្ទះការបញ្ចេញសកម្មភាពខ្លាំងក្លារបស់ភ្នំភ្លើងពេលខ្លះនាំឲ្យមានបាតុភូតរន្ទះបាញ់ដែលកើតមាននៅក្នុងដុំពពកផេះធំៗដែលហុយចេញពីភ្នំភ្លើងនោះមានទ្រឹស្ដីមួយចំនួនតាក់ទងទៅនឹងបាតុភូតនេះគឺពួកវាអាចបង្កឡើងដោយសារការប៉ះទង្គិចគ្នានៃភាគល្អិតនៅពេលភ្នំភ្លើងបញ្ចេញសកម្មភាពដែលជាហេតុបង្កើតជាចរន្តអគ្គិសនីហើយក្រោយមកគឺចេញជារន្ទះទ្រឹស្ដីមួយទៀតគឺរន្ទះទាំងនោះត្រូវបានបង្កើតឡើងនៅពេលដុំផេះដែលផ្ទុកសារធាតុគីមីបានប្រតិកម្មជាមួយឧស្ម័នផ្សេងផ្សេងនៅក្នុងខ្យល់ដែលនៅជុំវិញនោះចំណុចទី2រលកយក្សស៊ូណាមីការបញ្ចេញសកម្មភាពយ៉ាងញាប់ញ័ររបស់ភ្នំភ្លើងអាចបណ្ដាលឲ្យមានរលកយក្សស៊ូណាមីប្រសិនបើមានបំណាក់ដីធ្លាក់ចូលទៅក្នុងផ្ទៃទឹកដែលនៅជុំវិញនោះទាំងកំរោលចំណុចទី3ភ្នំភ្លើងមានចំនួនរហូតដល់រាប់លានឯណោះនៅលើពិភពលោកយើងនេះមានភ្នំភ្លើងប្រមាណជា 1,500 ដែលអាចជាភ្នំភ្លើងសកម្មហើយភាគច្រើនស្ថិតនៅតំបន់ខ្សែក្រវ៉ាត់ភ្នំភ្លើងនៃតំបន់មហាសមុទ្រ Pacific ហៅថា Ring of Fire ជាទីដែលស្រទាប់តិចតូនិចប៉ះទង្គិចគ្នានៅក្រោមផ្ទៃផែនដីយ៉ាងណាមិញប្រហែល 75% នៃសកម្មភាពភ្នំភ្លើងរបស់ផែនដីគឺកើតមាននៅបាតសមុទ្រឯណោះហើយបើតាមក្រុមអ្នកវិទ្យាសាស្ត្រភ្នំភ្លើងនៅបាតសមុទ្រដែលគេហៅថា Submarine Volcano អាចមានចំនួនរហូតទៅដល់រាប់លានឯណោះចំណុចទី4ការថយចុះសីតុណ្ហភាពជាបណ្ដោះអាសន្ននៅទូទាំងពិភពលោកករណីផ្ទុះភ្នំភ្លើងភីណាថូបូកាលពីឆ្នាំ1991នៅចម្ងាយ100គីឡូម៉ែត្រភាគពាយ័ព្យទីក្រុងម៉ានីលគឺជាហេតុការផ្ទុះភ្នំភ្លើងដ៏អាក្រក់បំផុតរបស់ហ្វីលីពីនក្នុងកំឡុងពេលប៉ុន្មានទសវត្សរ៍ចុងក្រោយនេះដែលវាបានផ្ដាច់ជីវិតមនុស្សរហូតដល់ជាង800នាក់ប៉ុន្តែការផ្ទុះភ្នំភ្លើងនោះថែមទាំងមានឥទ្ធិពលដល់ពិភពលោកទាំងមូលទៀតផងការនោះភ្នំភ្លើងភីណាថូបូបានបញ្ចេញឧស្ម័នស្ពាន់ថូឌីអុកស៊ីតជិត20លានតោនឡើងទៅលើផ្ទៃអាកាសដែលបានរសាត់អណ្ដែតពាសពេញពិភពលោកដុំពពកនៃឧស្ម័ននោះបានបណ្ដាលឲ្យមានការធ្លាក់ចុះសីតុណ្ហភាពក្នុងកម្រិត 0.5 អង្សាសេជាបណ្ដោះអាសន្នចាប់ពីឆ្នាំ1991ដល់ឆ្នាំ1993ចំណុចទី5នៅប្រទេសឥណ្ឌូនេស៊ីមានភ្នំភ្លើងសាហាវសាហាវជាងគេឥណ្ឌូនេស៊ីគឺជាតំបន់ដែលមានសកម្មភាពភ្នំភ្លើងយ៉ាងខ្លាំងក្លាបំផុតនៅលើពិភពលោកប្រទេសប្រជុំកោះនៅអាស៊ីអាគ្នេយ៍មួយនេះមានកោះសរុបច្រើនជាង 17,000 ក្នុងនោះជិត130កោះគឺជាភ្នំភ្លើងសកម្មតែម្ដងហើយស្ថិតនៅតំបន់ Pacific Ring of Fire ថែមទៀតនៅឆ្នាំ1815ភ្នំភ្លើង Tambora ដែលស្ថិតនៅលើកោះ Sambawa បានផ្ទុះឡើងយ៉ាងសាហាវបំផុតមនុស្សប្រហែល 12,000 នាក់បានស្លាប់ដោយសារភ្នំភ្លើងនោះហើយគ្រោះទុរភិក្សដែលបានកើតឡើងតាមក្រោយបានផ្ដាច់ជីវិតមនុស្សប្រមាណជា 80,000 នាក់ថែមទៀតរាជអាកោះក្រាកាតារបស់ឥណ្ឌូនេស៊ីកាលពីឆ្នាំ1883វិញត្រូវបានបាត់ចេញពីផែនដីដោយសារតែបន្ទុកភ្នំភ្លើងដ៏ខ្លាំងក្លាមួយដែលអ្នកនៅចម្ងាយប្រមាណ 4,500 គីឡូម៉ែត្រក៏អាចឮសូរសំឡេងផ្ទុះរបស់វាដែរកាលនោះមនុស្សប្រមាណ 36,000 នាក់បានបាត់បង់ជីវិតដោយសារបន្ទុកភ្នំភ្លើងនិងរលកយក្សស៊ូណាមីដែលវាបង្កឡើងក្រោយមកនៅឆ្នាំ1928ភ្នំភ្លើងថ្មីក៏បានផុសឡើងនៅទីតាំងដែលភ្នំភ្លើងចាស់នោះបានផ្ទុះ